thầy riêng lắm miên tập phân năng mền mắc cái lỗ màn thay nào ọt cho tí chứ à do mắc lỗ cái lạc ông không năng mền chơi mất ôi bông tròn bông ấy lỗ nữa cái lạc do phân năng á bông do phân năng mệt chà mặc lỗ cái lạc chà một ngày đâu đập hẻm nào chà thấy cá hả bông à lo rồi ồ ngày nâng vâng trong kho thầy chà mà anh mình ôn mắc lô cả là chà pi mơn ôn pi mơn buôn phòn chà không ôn chà cồn chà nam anh tha thầy nè hả lụa mấy anh nắng vâng sam hẻm mà chà nó đang ăn nó kinh chậm cao đấy rất à chà dạปูmình nói nữ mình nói chặt ai đâyปูmình nói chaปูkho tịch cải trap luôn màyปูtrap về do tục tập riêng là nghề salad nó mình tuổi sẽ đau quay cái nhà này con khổ chàสวัสดีบางปอนไทยนี่นักเคยจังยำคอไตรเรียลเนี่ยให้ยมบานตับซาติงไทยเรียลบานมากโลกันละมาไทยทมหล่อเหมือนเต้นมองบางปอนให้คอไทยเรียลนี่ยมไทยนี่คือยมดักอัมเปอร์ถั่วปีขมให้ยังเมียนเป็นป้าให้นังมันเนาะยังก็แฉมดักโจจมวยคอยังให้วิธีเทอร์นี่ยมแบบน่าจำตามด้านจมวยนี่ยมมากบางปอนจ้ะให้ขึงซ้อมยังอันเมียนไอจานเต้เมียนแต่
ទឹមសហើយម្រេចយើងមានស្ករសអំបិលប៊ីចេងទឹកត្រីស្ករក្រហមចាហើយនឹងមានខ្លាញ់ចាឥឡូវនេះចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាហើយគ្រឿងក្រៅដែលខ្ញុំយកមកស្លនេះសិតតែគ្រឿងទេសដែលខ្ញុំទិញវគ្គមុនណាបងប្អូនទៅទិញនៅផ្សារបង្ហាញបងប្អូនណាដោយទឹកត្រីនេះបកងប៉ានេះទឹកត្រីខ្មែរយើងចាខ្លាញ់ស្ករខ្មែរម្រេចខ្មែរហើយមានប៊ីចេងខ្មែរហើយនឹងអំបិលគ្រឿងទេសទាំងអស់នេះគឺផលិតនៅក្នុងស្រុកខ្មែរយើងទាំងអស់ចាឥឡូវនេះយើងមកធ្វើម្ហូបមុនដំបូងគឺខ្ញុំត្រូវកាប់អំពៅនេះជាកង់ទុករៀបនៅក្នុងឆ្នាំងណាបន្ទាប់មកទៀតគឺខ្ញុំត្រូវគឺច្រាមពេញប៉ោះហើយនឹងម្នាស់ដាក់ក្នុងចានចាហើយអំពៅនេះខ្ញុំទិញពីកន្លែងគេគៀបទឹកអំពៅលក់បងប្អូនខ្ញុំអត់ស្គាល់កន្លែងទិញអស់អញ្ចឹងយើងទិញចង់ស្លអីយើងទៅទិញកន្លែងគៀបទឹកអំពៅចាយគេមួយកង់ពីរកង់យកមកធ្វើខញ៉ាំឬក៏ចង់ញ៉ាំអំពៅសាងបន្ទាប់ពីខ្ញុំកាត់វាជាកង់មកខ្ញុំពុះវាជាពីរយើងចង់ដាក់ជា2ក៏បានជា3ក៏បានឥឡូវនេះវគ្គខ្ញុំមកហាន់ពេញប៉ោះដើម្បីគេច្រាមវាបើយើងមានម៉ាស៊ីនទឹកក្រឡុកលឿនណាបងប្អូនយើងដាក់ក្រឡុករូទៅវាឆាប់បានយើងមើលពេញប៉ោះហើយនឹងម្នាស់យើងដាក់ទៅតាមបរិមាណត្រីយើងមានបើយើងត្រី1គីឡូកន្លះដូចខ្ញុំដាក់ប្រហែលជា7-8ពេញប៉ោះអីណាបងប្អូនហើយយើងខនេះគឺយើងដាក់ពេញប៉ោះទុំយើងអត់ប្រើពេញប៉ោះខ្ចីទេយើងដាក់ពេញប៉ោះយើងឲ្យខយើងមានរសជាតិជូរអែមហើយយើងដាក់អំពៅនេះក៏វាមានជាតិចេញផ្អែមមកចូលក្នុងសាច់ត្រីយើងអញ្ចឹងយើងធ្វើស្ករខ្មែរហ្នឹងក៏យើងអត់សូវចុះដែរហើយម្នាស់វិញយើងដាក់វាដើម្បីឲ្យវាឆាប់ផុយឆ្អឹងត្រីឥឡូវនេះពេញប៉ោះបានគ្រប់ចំនួនដែលខ្ញុំចង់បានហើយខ្ញុំចាប់ផ្ដើមកញ្ច្រាមយើងចង់ឲ្យម៉ត់ខ្លាំងក៏បានល្មមក៏បានដែរពេលដែលវាពុះទៅវាឲ្យលួយចូលនៅក្នុងសាច់ត្រីយើងហើយនៅក្នុងស្លយើងហើយមួយថ្ងៃនេះចង់ញ៉ាំខផ្អកខម៉ាំតែខ្ញុំមិនដែរបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីធ្វើតែដោយសារទៅងើបពីក្អកអញ្ចឹងទៅអាហ៊ានមិនទាន់ញ៉ាំចាំពេលដែលខ្ញុំធ្វើខផ្អកឬក៏ខម៉ាំញ៉ាំធ្វើវីដេអូចែកជូនបងប្អូនបន្ថែមទៀតព្រោះមុខម្ហូបមួយមុខហ្នឹងគឺមុខម្ហូបរបស់ខ្មែរដែរហើយឆ្ងាញ់ខ្លាំងណាស់បងប្អូនយើងញ៉ាំជាមួយបន្លែខ្ញុំអត់សូវម៉ត់ពេកទេបងប្អូនគ្រាន់តែប៉ុណ្្នឹងបានហើយខ្ញុំដួសវាដាក់ចានពេលដែលយើងចាក់ចូលទៅក្នុងស្លទៅវាលួយហើយព្រោះត្រីយើងធ្វើមកងាស់យូរបងប្អូនព្រោះយើងចង់ឲ្យវាផុយឆ្អឹងម្នាស់ខ្ញុំអត់សូវល្អបងប្អូនតែយើងល្មមមកខដែរខ្ញុំចិត្តអាកន្លែងណាខ្ទាំចាញ់ចាហើយយើងក៏ច្រាមឲ្យម៉ត់ដូចគ្នាអូខេឥឡូវនេះគ្រឿងផ្សំយើងបានរួចរាល់អស់ហើយបងប្អូននៅតែកញ្ច្រាមខ្ទឹមទុកយើងឆាជាមួយនឹងស្ករខ្មែរស្រូបតាមក្រោយឯឥឡូវនេះគឺខ្ញុំកញ្ច្រាមខ្ទឹមមកតង់ទៀតគឺយើងរួចរាល់ហើយយើងចាប់ផ្ដើមទៅរៀបជាមួយនឹងអំពៅសាងយើងនៅក្នុងឆ្នាំងរៀបត្រីហើយយើងនឹងរៀបចំគ្រឿងផ្សំទាំងអស់នេះដាក់ចូលនៅក្នុងឆ្នាំងជាមួយគ្នាហ្មងចាឥឡូវនេះខ្ញុំចាប់ផ្ដើមកញ្ច្រាមខ្ទឹមសិនមុនដំបូងនេះគឺខ្ញុំត្រូវម្លីងស្ករត្នោតបងប្អូនឆាស្ករត្នោតជាមួយនឹងគ្រឿងយើងសិនទុកយកទៅចាក់នៅក្នុងស្លមើលតែវាឡើងក្រហមរៀងក្តៅហើយខ្ញុំដាក់ខ្ទឹមសចូលខ្ញុំដាក់អំបិលប៊ីចេង
ខ្ញុំដាក់ទឹកត្រីចូលតមកទៀតខ្ញុំដាក់ម្រេចចូលម្រេចយើងដាក់តិចច្រើនទៅតាមចំណង់ចំណូលចិត្តណាខ្ញុំដាក់រៀងច្រើនដែរខ្ញុំចូលចិត្តហឹរខ្ញុំកូរវាឲ្យសព្វគ្រឿងបានខ្ញុំដាក់ទឹកចូលខ្ញុំដាក់ទឹកចូលឥឡូវនេះទឹកដែលខ្ញុំកូរស្ករហ្នឹងវាបានពុះហើយខ្ញុំលើកចេញអូខេឥឡូវវគ្គយើងរៀបអំពៅចូលឆ្នាំងបងប្អូនអូខេតបមកទៀតគឺយើងចាប់ផ្ដើមរៀបត្រីពេលដែលយើងដាក់ត្រីភ្លាមយើងដាក់ម្នាស់ដាក់ប៉េងប៉ោះចូលចាហើយបន្ទាប់មកទៀតគឺខ្ញុំត្រូវចាក់ទឹកដែលខ្ញុំបានឆាបាញ់មិញចូលបន្ថែមឥឡូវនេះខ្ញុំបន្ថែមទឹកហើយយើងដាក់ម្ងាស់វាចោលក្របឲ្យចិត្តណាពេលដែលវារីងយើងថែមទឹកម្ដងពីរដងទៀតវានឹងឆាប់ផុយឆ្អឹងញ៉ាំបានហើយដោយសារយើងប្រើម្នាស់យើងប្រើប៉េងប៉ោះហើយយើងប្រើអំពៅពីខាងក្រោមទៀតធ្វើឲ្យឆ្អឹងត្រីយើងឆាប់ផុយឆ្អឹងណាបងប្អូនចាមុខម្ហូបនេះគឺគេហៅថាខត្រីអំពៅចាឥឡូវនេះយើងក្របទុកចោលប្រហែលជាពុះចិត្តរៀងយើងថែមទឹកម្ដងទៀតហើយនឹកឃើញអីមកលេងមីងហើយហ្នឹងកូនឯងចាចេះមកលេងទៅចេះតែមកលេងទៅអាយុប៉ុន្មានហើយ5ឆ្នាំហើយឈ្មោះអីគេឈ្មោះអាណាងហើយនិយាយពូណាងហ្មងថៃចាំហៅអាណាងបាទហើយឈ្មោះខ្លួនឯងមើលពូណាងហើយចូលរៀននៅតាំងទេអត់តាន់ទេថៃមកអត់ចូលរៀនម៉ែហើយកន្លងសិនហ៎កន្លងសិនកន្លងមិនគេប្រឡងសិនបានចូលរៀនណាយ៉ាងបាទហើយមានសភៅមានកតាបនៅតាំងទេហើយម៉ាក់ធ្វើការអីរោងចក្រធ្វើការរោងចក្រយ៉ាប៉ាបាយគ្នាបាត់ហើយបាយគ្នាបាត់ណាបាទយ៉ាងបាទហើយបាយគ្នាយូរនៅយូរហើយយ៉ាប៉ាដែរមកលេងកូនអត់ទេវាយប្រពន្ធកូនទៀតអូក្មេងដឹងយ៉ាងឃើញហ៎ហើយមានវាយកូនអត់យ៉ាវាយបោកលើសាច់ទៀតបាទហើយបោកលើចំហបោកលើដំហទៀតហើយចាស់កូនពេលមកនៅនេះម៉ាក់យកមកប៉ាដឹងអត់ដឹងទេហើយស្រុកកំណើតកូននៅណានៅស្វាយរៀងអូយដឹងណាណោះបងប្អូនខ្ញុំធ្វើម្ហូបមិញហ្នឹងគេរត់មកលេងខ្ញុំអាសាយូរគេរត់មកលេងម្ដងអញ្ចឹងទៅដល់ម៉ាក់គេទៅធ្វើការបានគេរត់មកលេងហើយខ្ញុំមិនដែរបានសម្ភារអីដោយសារខ្ញុំរវល់អីរហូតអញ្ចឹងហើយខ្ញុំហុចនំមួយគេរត់ទៅវិញហើយដល់ពេលថ្ងៃហ្នឹងខ្ញុំកំពុងធ្វើម្ហូបខញ៉ាំនេះស្រាប់គេរត់មកលេងមកអង្គុយមើលយើងកុំមកមើលទៅគួរអាណិតមកបងប្អូនក្មេងន័យថាវាមិនសូវមានភាពកក់ក្ដៅពីឪពុកម្ដាយមានបញ្ហាគ្រួសារយើងមើលទៅដឹងហ្មងហើយឥឡូវហ្នឹងគេមកអង្គុយលេងនៅហ្នឹងអញ្ចឹងខ្ញុំក៏សម្ភារគេទៅគេនិយាយចេញមកធ្វើយើងមានអារម្មណ៍ថាអាណិតគេហ្មងណាហើយមួយថ្ងៃម៉ាក់ទុកលុយឲ្យកូនចាយហ្មង500ទេបាទមិនតិចម៉េះពឿនអីហ្នឹងយ៉ាងជួនកាល1000ជួនកាល500ហើយងើបឈរមើលមិញមើលតិចមើលរៀងតិចមើល5ឆ្នាំហើយមិនទៅលាបសាក់ក្រហមធ្វើអីមកឲ្យនេះអើយហើយឥឡូវមកចង់ញ៉ាំនំអត់ចាស់មីងឲ្យចង់ញ៉ាំដល់គោអត់យ៉ាងហើយមកឲ្យលុយហ្នឹងឥឡូវចាយអស់នៅហើយមីងសួរមួយទៀតចង់ជួបប៉ាអត់ទេថៃប៉ាវាយខ្លាចប៉ាវាយបាទហ្នឹងហើយម៉ោងប៉ុន្មានម៉ាក់មក
mong tram bong bay năng ấy năng thay mau à mà cùi lên xem nó dăng mà nè bay nè cho mình giờ nôm mày nhằm hay đào cù nè cái này ngớp ngớp pe từ tua pe mình cha con nè con cha con ayu cha vay cha nó con này nôm mà nè môi ạ cha nhằm ăn ai ai biết pu sắn á ô bạc mà chui món nó ấy wow sờ dương bánh chả ha luôn có ôn là lời đấy nhầm đua giờ mà nhầm bái chà ô phơi phơi là lơ món á wow bà nhung tục và hai chia ở mà ngó trâu mà sẽ tu tiết thôi kho dương căn tập phơi cho ăn nhầm này ai nhá đôi chân tới chẳng phơi lụa tí xanh phơi lõ tại cho ăn đang phơi nữa mình nhận tên một phone kho dương khăn bánh po khăn mình nó đôi chết với chu tích tích hai ly tại em bà cho ăn với bánh cho ăn phơi lần và hai ly chặt sập thì rồi à nhầm thằng chọn bàn bây giờ mà ngoặt tục hai ly mà màu tiếp cho ăn hả tại đôi tha ở cho ăn biết ăn đập phơi nó nhưng bà chụp bia của bạn này mà qua bia ở riêng chặt trên năng tích thật là có bò so từ cuốn đạn ngắn nằm bằng ôn kho thấy đạn cuốn số hát nhằm thật lang á anh mình tên mùa là hai đại dương thưa tăng bị ngay hay vô bàn ban nhắm á bằng ôn này xa đại dương thử mà qua bia ở phơi cho ăn hay ở hai chia sam sập này ti tiết căn tập phơi là o món áแต่เลยนี่คือเรียงแฮวบายยังยำด้วยยำม้วนเป็นใต้ยำเนื้อหมูให้ตกเจ้าธรรมดาบำได้ยำคอวิ่งกอดอดกระเทียมปิ้งปลาดึงยำจังไงบางคนให้แบบวิธีเพื่อมือติดแบบยังจังเอาใส่ไถ่ยังรังนะให้ชับพอยยังนั่งติดยังแถมจมูกตะแม่ไปละจมูกบาจำยังยอมมาคอให้บ่าวหมาย้ำกอดเป็นปลาต้มนั้นก่อนความแต่จัดกระบาดปุ๊บจีปียอมมกติ๊กติ๊กยอมดักน้องสลอยังยอมมองให้ไปđểสลอตื้อเป็นปลายังก่อนลุยหนึ่งหนังให้ยังจัดเป็นปลายำจะมวยคอก่อนช่างได้เมื่อมีรสจิตจูจูไปเจนไปเจียเป็นปลาห้องให้ยำได้ใส่เป็นปลาจะมวยไถห้องกันแต่ช่างวิธีคอยังอาจคอตามใบแหลกขนาดโคซายังหรือก็ตามจำนองจัดจังนะมองตนให้โคซาย้ำคอแบบหนึ่ง